បសុំគោរពនិងជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអោកគ្នាជាទីមេត្រីបិសុភារទម្លាយថាខ្លួនអាចមានកិច្ចឈ្មោះលបៃល្បាយដរហូតមកដល់សប្តាហ៍នេះដោយសារតែគណនីមួយនេះខ្ញុំពេញជាការប្តេជ្ញាដែលនៅសុកសុកកំពូលតារាចម្រៀងស្រីដ៏មានប្រជាប្រិយភាពអ្នកនាងបិសុភារស្រាប់តែបង្ហើបរឿងការព្រួសារនៅក្រខត់បង្ខំលើបណ្ដាញសង្គម Facebook ប្អូនមហាចនចាប់អរំយ៉ាងខ្លាំងព្រោះដោយប្រិមិត្តភាកច្រើនបានជ្រាបហាយថាបិសភ័យជាក្មេងស្រីកំប្រែអពុកមានតែម្ដាយជាអ្នកបៃបាច់ថេរសាហើយកាលពីអតីតកាលគ្រូសាននាងមានជាភិបប្រលំបាក់ណាដោយនាងត្រូវឆ្លងកាត់រឿងរាវជួចតជាច្រើនទំរំคลายជាតារាចម្រៀងមានឈ្មោះល្បីដល់សពថ្ងៃ yes ដែងទៀតសោតទូបីជាបច្ចុប្បន្នបេសកភារបានផ្លាស់ប្ដូរជីវិតទាំងស្រុងមកคลายជាតារាចម្រៀងស្រីដ៏ល្បីល្បាញម្នាក់ប៉ុន្តែជារឿយរឿយនាងតែងតែរំលឹកពីអតីតកាលដ៏កំសត់កម្ររមិនដែលភ្លេចនោះទេហើយចំណុចដែរសំខាន់បំផុតដែលធ្វើឲ្យនាងអាចឆ្លងកាត់ទៅវិលិលាដ៏លំបាកនោះបាន ហ so buying... money... money... ើយមានអវ័យអវ័យគ្រប់យ៉ាងរហូតមកដល់សពថ្ងៃគឺមកពីនាងមិនដាលបោះបងរឿងមួយមួយលុយនោះគឺគោលដៅជីវិតដោយលែកបិសភារបានរៀបរាប់ថាអាចនិយាយបានថាខ្ញុំជាមនុស្សស្រីតែខ្ញុំជាមនុស្សស្រីដែលមានគោលដៅពេលគ្រូសាក្រខ្ញុំមានគំនិតមួយគឺខ្ញុំត្រូវមានគោលដៅក្នុងជីវិត ត្រូវចាំត្រូវដឹងថាគោលដៅជីវិតគឺសំខាន់ណាស់ត្រូវស្គាល់ខ្លួនឲ្យច្បាស់បាទព្រៃមិត្តគឺថានៅសុកសុកគឺតារាចម្រៀងស្រីបិសភារគឺគាត់បានទម្លាយគឺថាពីណែជីវិតរបស់គាត់ដែលលបៃលបាយមកដល់សពថ្ងៃនេះគឺដោយសារតែគាត់គឺថាអាចនិយាយបានថាជាមនុស្សស្រីតែខ្ញុំជាមនុស្សស្រីដែលមានគោលដៅ បេគ្រូសាក្រខ្ញុំមានគំនិតមួយគឺខ្ញុំត្រូវមានគោលដៅក្នុងជីវិតត្រូវចាំត្រូវដឹងថាគោលដៅជីវិតគឺសំខាន់ណាស់អញ្ចឹងមនុស្សម្នាក់ៗបើសិនជាយើងអាចកំណត់គោលដៅខ្លួនឯងបានគឺថាឲ្យໄວៗយើងខិតខំតស៊ូនិងទទួលបាននៅលទ្ធផលជោគជ័យជាចាចជាមិនខានប្រិយមិត្តអញ្ចឹងសម្រាប់បទបន់នេះក៏សូមបញ្ចប់តែប៉ុណ្ណឹងសូមអរគុណនិងសូមគោរពលា